น้องมุกจูลุกเนตดาวตึกพลายเชอร์โอลาเต้มุ้ยกำปองสมาร์ตตึกดอกโกสตรอมมุ้ยแก้วโอลาเต ជាសូមជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តរបស់ My TV ជួបគ្នាជាថ្មីនៅក្នុងកម្មវិធី Mr. and Miss Talk Show បាទនៅថ្ងៃសុក្រវេលាម៉ោង9រហូតដល់ម៉ោង10យប់ដែលកម្មវិធីរបស់យើងតែតែគឺវត្តមានរបស់យើងទាំងពីរនាក់ធ្វើកិច្ចសម្ភារជាមួយអ្នកតារាល្បីៗហើយជាពិសេសបុកសំនឹងមិនជួយជួយញៀមដែរចាំគាត់ចង្កេះចឹងដែរតែមានអីបាទកម្មវិធីរបស់យើងតែតែផ្ដល់កិច្ចសម្ភារដល់តារាល្បីៗនៅក្នុងប្រទេសកម្ពុជារបស់យើងហើយអ្វីដែលពិសេសនៅក្នុងវគ្គដំបូងគឺមីហ្វូតូស៊ីធីតែតែធ្វើដំដាប់តារាកញ្ចក់របស់យើងជាពិសេសគឺយើងចង់រំលឹកអំពីស្នាដៃល្បីដែលធ្វើឲ្យទស្សនិកជននៅកម្ពុជាយើងស្គាល់តារាដែលយើងអញ្ជើញចូលរួមចាហើយខ្ញុំចង់មើលคลิปវីដេអូ Titanic ម្ដងទៀតបានទេអាចមើលបានតាមយកប្រព័ន្ធ YouTube ហើយយើងនឹងមានវីដេអូថ្មីថ្មីជាបន្តផងដែរព្រោះថាកម្មវិធីរបស់យើងគឺក្រៅពីការធ្វើដំណាប់តារាកិត្តិយសយើងក៏មានវីដេអូសម្ដែងជាចេះតែចាំយើងចេះឆ្នៃប្រឌិតទេយណាឲ្យទៅជួយយើងគាត់មានអារម្មណ៍ថាប្លែកយើងចាំយើងចេះតែគិតទៅដើម្បីកុំឲ្យចាបន្តែតែបន្តែតែប៉ុន្តែឃើញអាคลิปហ្នឹងឥឡូវតាម Facebook គេ like ច្រើនទៀតហើយបាទហើយក៏សូមអភ័យទៅបើសិនជាមានកំហុសឆ្គងព្រោះថានេះគ្រាន់តែជាការឆ្នៃប្រឌិតអំពីក្រុមការងាររបស់យើងចង់ឲ្យទូចររបស់យើងមានអារម្មណ៍ថាប្លែកមួយកម្រិតទៀតអំពីកម្មវិធីរបស់យើងចាគោលដៅសំខាន់មានតែមួយប៉ុណ្ណោះគឺចង់ឲ្យលោកអ្នកដែលជាអ្នកគ្រប់គ្រង My TV ឲ្យគាត់សប្បាយចិត្តហើយនឹងដិតអារម្មណ៍នៅក្នុងការនិយាយកំប្លែងរបស់ពួកយើងអញ្ចឹងចង្ការបុកសំជាមួយនឹងសំណើរបស់ពួកយើងចង្ការទួយជួយនិយាយចាំមនុស្សសាច់ដូចធម្មជាតិទៅចាធម្មជាតិខ្ញុំឲ្យទៅខែគឺសួរខ្ញុំថាតើមួយសាច់សាច់មែនតើគេក៏សាច់ចាក់អីមានណាគេដែរចាក់អីគេសាច់មែនតើសលេងស្រីតើមួយសាច់មែនតើហ្មងនិយាយចាំគឺស្គាល់ត្រង់សម្រាប់អាក្រក់បាទគាត់ចាត់ពីកម្មវិធី Mr. Miss Hot Show Overtime ដោយទឹកផ្លែឈើអូឡាទេមកពីប្រទេសកូរ៉េសម្លាំងពីទឹកដោះគោស្រស់និងផ្លែឈើពីធម្មជាតិដើម្បីបង្កើនសារធាតុកាល់ស្យូមនិងវីតាមីនសម្រាប់រាងកាយទឹកផ្លែឈើអូឡាទេជួយដល់សុខភាពឆ្អឹងនិងការលូតលាស់របស់ឆ្អឹងវីតាមីនដែលមាននៅក្នុងទឹកផ្លែឈើអូឡាទេធ្វើស្បែកកាន់តែស្រស់ស្អាតអូឡាទេមាន3រសជាតិផ្អែមឆ្ងាញ់រសជាតិទឹកដោះគោលាយផ្លែប៉ោមរសជាតិទឹកដោះគោលាយផ្លែសេរីនិងរសជាតិទឹកដោះគោលាយផ្លែប៉េះទឹកផ្លែឈើអូឡាទេជាផលិតផលរោងចក្រតែមួយជាមួយក្រុមហ៊ុនភេសជ្ជៈបើកម្លាំងបើកាសអូឡាទេភេសជ្ជៈនៃសម្រាប់នឹងសុខភាពចាអរគុណនៅវគ្គនេះអស់លោកហ្វេនឹងកញ្ញាប្រកាសជាពិសេសខាងមិត្តបយុវវ័យនៅពេលដែលយើងបង្ហាញវត្តមានរបស់តារារូបនេះទៅលោកអ្នកប្រកាសជាអូយមិនអាចដោះបោះបានទេព្រោះថាតាមដឹងភាគច្រើនគឺយុវវ័យយើងស្រឡាញ់គាត់មែនតើឲ្យគាត់ទៅខេត្តណាទីក្រុងណាកន្លែងណាគឺសុទ្ធតែមានការគាំទ្រយ៉ាងខ្លាំងបាទដូច្នេះសូមអញ្ជើញទស្សនាវគ្គទី1របស់យើងទាំងអស់គ្នាបាទมันทอเป็นน้าฉันมองตายนั่งกันดอลโอนจงในกระบายสงวนจงช่วยอ้อนอ้อยผ่อนกรูภัยเป็นเคยอ่อนยมบ้องมาร้องไห้อานันทลายบ้องนึ่งจำนี้ใส่ทายโอบะสันบ้องใจสองสะสรยมันเฝ้าอดโอ้ยพลังอะหอตัดได้ปวนไอ้บ้านเฉียงไอ้เฉียงปีชนะมนนะขอนระไอ้เงี้ยควักบัดชึงตุ๊กตากล้ามราม่วยบ่ทันลุยตัวนี่ลวกกล้ามรานังบัดนี่นักเอ้ยนักอะไรสีนังทอดชูกันมาสวัสดีค่ะทอดต่อยสวัสดีค่ะขอบคุณอะไรยังสนังชนีวิ่งยังไงนี่ก็บ่สนังชนีอ่ะเด้จ้าเรียนสู้เรียนสู้สวัสดีค่ะลังบับบับหมอមិញពេលតែគេលើតារាជំនាញគឺបាត់តារាជំនាញឃើញតាតួស្រីអញ្ចឹងធម្មតាទេមានអូនធំដល់ឃ្លៀតឆ្ងាយតិចញ៉ាំក្បាលមៃក្រូហ្វូនចូលលើអូយធ្វើសំស្ទីលណេបដិតម្ដងទៀតមើលនៅលើសាឡុងតាមធម្មតាគូស្នេហ៍គេអង្គុយឲ្យមិចបើសំគូស្នេហ៍ទីមើលមែនទេមិញតែខ្ញុំគេងលួតណា
จังยังปงกินลุ้นนี่ก็เชียร์ละเงยละเงยดาวเปียกอะไรบ้าสันโอนชีสองสาบพลังหมองพะเนี่ยบับปงได้สกสกนะปงไงบัดไอ้เมียรำไม่ได้เนี่ยไปดามีโฟโตซิตี้กลายเจ็ดตัวใส่โบราณในครองบอลนั้นก็ยังเป็นโซลิก้าคือสะอาดดับไปฟ้ามาเจ๊จ้าอีแต่ยมแต่เคยมกดคือยมซอยเหรอไอ้กรรมวิธีนี้คือยมมือรอดติดไอ้ฉันยมมือกอดยมซอยหัวติดแต่ตั้งปัตเตอร์โรลินยมสกอร์กอดตั้งปีย้อยตั้งปีกอดโจสลับไปตั้งตู้ตั้งตู้ไอ้ตั้งตู้ตู้ไอ้ตั้งคือนึกนึกเตะจอบขี้เนี่ยโอ้จะไม่ได้ตั้งตู้จะไงนั่งจะเสียสรองกสู้อ๋อสรองกสู้เหนื่อยบาดไปตําเนคือไอ้เกลือบังอายมาไปตําเนลูกบังอายจะนมครัวจ้าให้ជាពិសេសนูคือยิงខ្ញុំជួយចិត្តចាក់នំគ្រក់លើប្រគុណចា៎អរគុណប្រគុណនិយាយធំនៅក្រោយផ្ទះហ្នឹងក៏មានប្រគុណដាច់ហើយពួកខ្ញុំក្មេងក្មេងដាក់ចដាឡើងឡើងទៅចាក់នំគ្រក់លើប្រគុណចាទៅខំឡើងតិចចាដល់ពេលចាក់នំគ្រក់ហើយដល់ពេលយើងខ្ជិលលៀងហ៎ខ្ជិលលៀងបាយហ្នឹងមកដល់មុខម៉ាក់កាន់បាយហ្នឹងហើយទៅម៉ាក់អើយខ្ញុំចាក់នំគ្រក់ហើយអីយ៉ាធ្លាក់បែកខ្ជិលលៀងចំអែលៀងផាច់ថ្មី3000អូនដែរវាយឯងសួរម៉ាក់ខ្ញុំអត់ដែរវាយខ្ញុំមានបដាកូនគឺគាត់កាលពីក្មេងគឺផ្អើលមកភូមិនឹងមកបាទគាត់ជានៅបានជួយរួមកម្មវិធីរបស់យើងបាទអរគុណពេលក្រោយយើងធ្វើកិច្ចសម្ភារជាមួយនឹងត្រាចម្រៀងរបស់យើងគឺលោកនីកូតោះទៅថតទៅតទៀតចាសូមអរគុណនៅវគ្គក្រោយយើងនឹងជួបគ្នាស្ថាបិម្ដងទៀតសម្រាប់ព្រះសូមអនុញ្ញាតសម្រាប់មួយភ្លែតសិន